បាទសួស្តីបងប្អូនអរគ្នានៅក្នុងសង្គមវេសបុកបាទហ្នឹងហើយមកចូលទស្សនាខ្ញុំសូមបាទហ្នឹងហើយខ្ញុំមានណែនាំពីវិធីការឆែកក្នុងវេសបុកលេខកូដសម្ងាត់វេសបុកបងប្អូនផងដែរបាទតើបងប្អូនមួយតើបងប្អូនណាខ្លះដែលមិនទាន់ចាំលេខកូដវេសបុកខ្លួនឯងបាទហ្នឹងហើយចូលទស្សនាទាំងអស់គ្នាបាទបាទមុននឹងចូលកម្មវិធីយើងខ្ញុំសូមបញ្ជាក់បងប្អូនបន្តិចណាបាទហ្នឹងហើយ គឺបើយើងការបឆែកលេខកូដវេសប៊ុកផ្ទាល់ខ្លួនរបស់យើងនេះគឺត្រូវមានការដំណាក់ការទី1និងទី2បងណាហ្នឹងអាចបានអាចនឹងឆែកចេញបងណាហ្នឹងហើយហើយបងប្អូនដែលចង់ដឹងចង់ស្គាល់ពីដំណាក់ការទី1ហ្នឹងគឺយើងត្រូវទៅជាណាក៏អាចបងប្អូនអាចខមមិនខាងក្រុមខាងយើងខ្ញុំនឹងតបនឹងធ្វើវីដេអូជូនជូនថ្មីថ្មីជូនបងប្អូនព្រមព្រៀងតែម្ដងបាទហ្នឹងហើយបាទហើយកុំភ្លេចជួយចុចហូឡូខាងយើងខ្ញុំម្នាក់មួយបាទខាងយើងខ្ញុំនឹងធ
បងប្អូនទុកចិត្តមុនផងដែរបាទនឹងហើយខាងខ្ញុំនឹងធ្វើវីដេអូជូនបងប្អូនផ្លាយផ្លាយដែលដើមតម្រូវចិត្តបងប្អូនដែលត្រូវការបាទក្នុងសង្គមវេសបុកសពថ្ងៃនេះគឺគេប្រើនិយមនឹងការប្រើសង្គមវេសបុកណាស់បាទនឹងហើយហើយបងប្អូនមិនចេះលេងក៏វាអត់កើតដែរអញ្ចឹងចូលទស្សនាទាំងអស់គ្នានឹងហើយខាងខ្ញុំនឹងជូនបងប្អូនបាទ តបាទតាមរូបភាពខ្ញុំអរគ្នាបាទនឹងហើយចុចចូលនេះមកបាតហើយយើងចុចទៅបាទបាទហើយក៏ជំហានទី2គឺបងចូលមកចុចឡើងត្រៃ3បងណាហ្នឹងហើយចុចមកឡើងត្រៃ3ហ្នឹងហើយហើយក៏វានេះក៏គឺខ្ញុំតាំងជាអសខ្មែរបងណាហ្នឹងហើយតាំងជាអសខ្មែរហ្នឹងហើយមានអសខ្មែរអសអង់គ្លេសណាលើលើដែលយើងការតាំងភាសាបងណាហ្នឹងហើយតែខ្ញុំតាំងជាអសខ្មែរស្រួលងាយបងប្អូនអាន ដល់អានសក់ខ្មៅណាហ្នឹងហើយបងប្អូនឥឡូវបងប្អូនចូលមកលើនឹងការកំណត់បងណាសេតធីងនេះបងសេតធីងនៅកន្លែងការកំណត់បងណាហ្នឹងហើយការកំណត់បាទហ្នឹងហើយចុចមកហ្នឹងហើយហើយមកចូលកន្លែងនេះគឺជាកន្លែងដែលយើងចុចស្វែងរកលេខកូដសម្ងាត់របស់យើងហ្នឹងបាទហ្នឹងហើយបងប្អូនបាទនេះបងប្អូនមើលកន្លែងពាក្យសម្ងាត់នេះមកបាទហ្នឹងហើយបាទបងប្អូនចុចទៅ បាទនេះហើយមកដល់កន្លែងនេះសូមបងប្អូនបិទសំឡេងមកមើលខាងក្រោមកន្លែងពាក្យថា Facebook បាទបាទនេះចុចមកបាទហើយមកដល់កន្លែងលេខកូដសម្ងាត់ Facebook យើងហើយបាទនេះខ្ញុំចុចនេះគឺសម្រាប់បងប្អូនដែលអត់ទាន់ចេះបាទហ្នឹងហើយហើយខ្ញុំមកមានដំណាក់ការទី2បាទអាចយើងចូលមើលឃើញបាទហ្នឹងហើយជាស្រ័យដែលបងប្អូន ហើយបងប្អូនដែលចង់ដឹងដំណាក់ការទី1ទី2នេះគឺបងប្អូនខមមិនខាងក្រោមមកខាងលើខ្ញុំនឹងធ្វើវីដេអូជូនបងប្អូនបាទហ្នឹងហើយបាទហើយនេះគឺលេខកូដបាទនេះគឺជាកន្លែងដែលលេខកូដសម្ងាត់របស់យើងហើយបាទហ្នឹងហើយបងប្អូនខនដែលចុចចំកន្លែងកែផ្នែកហ្នឹងគឺវានឹងបង្ហាញលេខកូដតែម្ដងបាទឬក៏បងប្អូនដែលមានជាប់លេខកូដកញ្ចក់របស់ហ្នឹងហើយមិនដបងយើងត្រូវដោះលេខកូដកញ្ចក់បានវាអាចនឹងបញ្ជាក់លេខកូដឃើញច្បាស់តែម្
ខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាទ